ាំងអាទិត្យរៀងបំភ្លឺកម្ពុជាខ្មែរឯកភាពគ្នាដងឆ្លើយបញ្ហាយោបាយសេដ្ឋកិច្ចសង្គមអន្តរជាតិពលរដ្ឋឡើងការជីវភាពរុងរឿងបកណាប់គុណម្ចាស់គ្រប់ព្រះអង្គទីគ្រប់សក្ការៈលោកស្រីប្រិយមិត្តទូរទស្សនិកជនជាទីមេត្រីខ្ញុំគណៈអាមភាពភិក្ខុឋានៈធម្មោបុត្របុន្ទិញសូមស្វាគមន៍ប្រិយមិត្តទូរទស្សនិកជនទាំងអស់មកកាន់កម្មវិធីផ្សាយបន្តផ្ទាល់បន្ថែមម៉ោងសម្រាប់រាត្រីថ្ងៃ12រោចខែស្រាបឆ្នាំកុរឯកស័កពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី27ខែសីហាឆ្នាំ2019ពីសហរដ្ឋអាមេរិកខ្ញុំគណៈអាត្មាសូមស្វាគមន៍លោកស្រីមកកាន់កម្មវិធីផ្សាយនេះដោយសេចក្តីសោមនស្សរីករាយព័ត៌មានសម្រាប់ការផ្សាយបន្ថែមម៉ោងនៃរាត្រីនេះខ្ញុំគណៈអាត្មានឹងពុតប្រគិនចម្រើនពោជូនប្រិយមិត្តទាំងអស់ឲ្យបានជ្រាបអំពីការខំប្រឹងប្រែងបង្កើតព្រឹត្តិការណ៍ច្រើនយ៉ាងណាក៏ដោយក៏ពរុតខ្មែរមិនរត់តាមទី2យើងនឹងជជែកគ្នាពិភាក្សាទៅលើបញ្ហាក្រមព្រឹក្សាចាយលុយជាតិតែគ្មានមយាតក្នុងការធ្វើកិច្ចការអយជាតិបានរុងរឿងទេចំណានពោះហើយព័ត៌មានទី3នៅក្នុងមេតិការនេះយើងនឹងជជែកជុំវិញបញ្ហាការលើកឡើងរបស់លោកទៀបបាញ់ដែលចាត់ទុកថាគណៈបកប្រឆាំងមិនជួយជោកមិនជួយចែវតែបំផ្លាញសន្តិភាពនៅក្នុងព្រះរាជាណាចក្រកម្ពុជាចំណានពោះហើយនៅក្នុងវេទិកានៃការជជែកពិភាក្សាក្នុងទូរទស្សន៍ព្រះអាទិត្យនារីត្រីនេះយើងនឹងអញ្ជើញវេកមែនកិត្តិយសគឺលោកម៉ុញសរ៉ាត់ដែលជាប្រធានក្រុមការងារគណៈបកសង្គ្រោះជាតិប្រចាំខេត្តឧត្តរមានជ័យលោកម៉ុញសរ៉ាត់នឹងចូលរួមមកបកស្រាយនៅក្នុងកម្មវិធីវេទិកាទូរទស្សន៍ព្រះអាទិត្យនារីត្រីនេះជុំវិញដំណើរមាតុភូមិនិវត្តន៍និងព្រឹត្តិការណ៍ពង្វែដានថាតើជំហរនៃមាតិកាជំហរនៃផែនការមាតុភូមិនិវត្តន៍នៅរឹងមាំប៉ុណ្ណាចម្រើនពោះចឹងសូមវិលត្រឡប់មកជួបជាមួយនឹងលោកម៉ុញសរ៉ាត់វិញតើលោកម៉ុញសរ៉ាត់មើលឃើញថាក្រោយពីហ៊ុនសែនបានបង្កើតព្រឹត្តិការណ៍យ៉ាងច្រើនសន្ធឹកសន្ធាប់នេះតើពលរដ្ឋខ្មែរអ្នកដែលមានបំណងចង់ស្វាគមន៍ថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិបានបដូរចិត្តរត់តាមព្រឹត្តិការណ៍ឬក៏គេឈរនៅលើផែនការមេត្តាធម៌និវត្តន៍ដដែលសូមជឿលោកម៉ុញសរ៉ាត់កណ្ដាលកូនសម្រាប់យើងក្នុងនាមយើងជាអ្នកគ្រប់គ្រងនិងថ្នាក់ដឹកនាំរបស់គណៈបក្សសង្គ្រោះជាតិខ្ញុំក៏សូមមើលទៅលើព្រឹត្តិការណ៍ដែលលោកហ៊ុនសែនបានកំពុងតែបង្កនឹងមួយមុំផ្សេងទៀតក្រៅពីយើងមើលឃើញថាការបង្កើតព្រឹត្តិការណ៍ហ្នឹងគ្រាន់តែបង្កើតដើម្បីផ្លាស់ប្ដូរចំណាប់អារម្មណ៍ឬក៏ឲ្យបងប្អូនប្រជាពលរដ្ឋនៅក្នុងតំបន់ជាពិសេសគឺនៅខាងតំបន់ដែលជាប់ព្រំដែនហ្នឹងហើយនឹងបងប្អូនប្រជាពលរដ្ឋខ្មែរដែលជាអ្នកជាតិនិយមងាកមកពិចារណាអំពីការយកចិត្តទុកដាក់ដោយសារមានការឈ្លានពានប្រទេសអីជាដើមហ្នឹងបានចាប់អារម្មណ៍ទៅលើបញ្ហារបស់អ្វីដែលលោកហ៊ុនសែនកំពុងបង្កើតក៏ប៉ុន្តែនៅក្នុងមុំតូចមួយដែលខ្ញុំកណារសុំយកមកលាតត្រដាងឲ្យវាឃើញធំបន្តិចខ្ញុំសូមថ្លែងអំណរគុណដល់បងប្អូនវរៈយុធាបងប្អូនកងកម្លាំងទាំងអស់ទាំងអ្នកដែលនៅព្រំដែនទាំងអ្នកដែលកំពុងបេសកកម្មទោះបីជាចេតនាឬក៏មិនចេតនាក៏ប៉ុន្តែនៅក្នុងន័យមួយខ្ញុំកណាយយល់ឃើញថាវាជាចេតនារបស់កងកម្លាំងរបស់យើងរបស់ថ្នាក់ដឹកនាំមេបញ្ជាការកងទ័ពមួយចំនួនដែលមានចេតនាបញ្ចេញរូបភាពទាំងអស់ហ្នឹងឲ្យមកប្រជាពលរដ្ឋខ្មែរបានយល់ថាព្រឹត្តិការណ៍នេះមិនមែនជារឿងពិតទេវាគឺជារឿងដែលគេ
អបមាឡើងឬក៏គេបង្កើតឡើងដូច្នេះហើយសូមឲ្យបងប្អូនប្រជាពលរដ្ឋពិចារណានៅក្នុងមុំមួយដូចជាទៅថតនៅក្នុងព្រៃស្ពាយកំភ្លើងមកក្រោយតាមធម្មតាជាកងទ័ពនៅសមរភូមិកំភ្លើងនៅក្នុងដៃមានស្មារតីប្រុងប្រយ័ត្នបំផុតមិនមែនទៅឈរកក់កុញគ្នាថតរូបអញ្ចឹងនេះគឺជាចេតនាកងទ័ពចង់បង្ហាញប្រាប់មកពួកយើងថានេះគឺជាព្រឹត្តិការណ៍ដែលគេរៀបចំទេមិនមែនជាការប្រុងប្រៀបប្រយុទ្ធអីទេព័ត៌មានដែលទូរទស្សន៍របស់គណៈបព្វប្រជាជនបានចុះផ្សាយតាមកាសែតរបស់ Fresh News អីទាំងអស់ហ្នឹងគឺគ្រាន់តែនិយាយដើម្បីបង្វែរព្រឹត្តិការណ៍ទេរឿងទាំងអស់នេះហើយបានជាគណៈចង់យករូបមុំតូចកន្លែងនេះដើម្បីបកស្រាយឲ្យបងប្អូនប្រជាពលរដ្ឋបានដឹងថាកងកម្លាំងរបស់យើងមានចេតនាចង់ប្រាប់ព័ត៌មានសម្ងាត់មួយថាកុំឲ្យលងទៅតាមអ្វីដែលលោកហ៊ុនសែនកំពុងតែរៀបចំអញ្ចឹងកន្លែងនេះមិនមែនតែខាងបងប្អូនយុទ្ធមិត្តឬក៏បងប្អូនកងកម្លាំងដែលនៅប្រំដែនទេថ្នាក់ដឹកនាំដតៃទៀតក៏កំពុងតែបន្លិចព័ត៌មានប្រាប់យើងថារឿងទាំងអស់នេះមិនមែនជារឿងពិតទេនឹងរឿងមួយដែលខ្ញុំកណាចង់យកលើទស្សនវិជ្ជានៃព្រឹត្តិការណ៍ហ្នឹងយកមកបកស្រាយដើម្បីឲ្យបងប្អូនយល់អំពីសារសម្ងាត់អានេះជាសារសម្ងាត់របស់កងកម្លាំងផ្ញើមកឲ្យប្រជាពលរដ្ឋយើងបានយល់អំពីចេតនារបស់ពួកគាត់ដែលគាត់បញ្ចេញសំបីតែរូបរមវងនៅក្នុងវៀងចន្ទរូបរមវងនៅឯព្រំដែនដែលយើងឃើញអ្នកខ្ញុំកណាក៏បានផុសចូលក្នុង Facebook រឿងទាំងអស់ហ្នឹងគឺជាចេតនាគេប្រាប់យើងថាគេធ្វើលេងទេគេធ្វើបំពន់យើងទេអានឹងរឿងទី1រឿងទី2តាក់ទងតែនឹងថាតើបងប្អូនសកម្មជននឹងថ្នាក់ដឹកនាំជាពិសេសខ្ញុំនិយាយកន្លែងនេះមិនសំដៅតែបងប្អូនសកម្មជននឹងថានឹងអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិទេគឺចង់សំដៅចង់លើកទឹកចិត្តដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ក្នុងនាមយើងទាំងអស់គ្នាជាម្ចាស់ប្រទេសយើងមិនអាចបណ្ដោយឲ្យកម្ពុជាធ្លាក់ទៅក្នុងរណ្ដៅមរណៈដែលអ្វីដែលលោកហ៊ុនសែនកំពុងតែអូសទាញប្រទេសយើងឲ្យធ្លាក់ទៅក្នុងរណ្ដៅមរណៈមរណៈទាំងអធិបតេយ្យភាពមរណៈទាំងបូរណភាពមរណៈទាំងសេដ្ឋកិច្ចជាតិមរណៈគ្រប់យ៉ាងអញ្ចឹងអ្វីដែលលោកហ៊ុនសែនកំពុងតែអូសបន្លាយសាច់រឿងឬក៏ទាញឆ្វេងសញ្ញោស្ដាំចុះឡើងទាំងអស់ហ្នឹងគឺក្នុងន័យតែមួយដោយអ្វីដែលប្រគុណចាស់មានព័ត៌ការខាងដើមហ្នឹងគឺលោកហ៊ុនសែនទាញគ្រប់យ៉ាងដើម្បីបង្កើតព្រឹត្តិការណ៍ក្នុងន័យបើការពារអំណាចរបស់គាត់តែប៉ុណ្្នឹងទេនៃរឿងចង់រក្សា EBA គាត់អត់ចាំបាច់ទៅប្រើរដ្ឋមន្ត្រីក្រសួងការពារជាតិឲ្យទៅចរចាជាមួយនឹងជប៉ុនដែលវាខុសរឿងវាមិនមែនជារឿងដែលត្រូវនិយាយទៀតបាញ់មានសមត្ថកិច្ចណាទៅនិយាយអំពីរឿង EBA ទៅនិយាយអំពីរឿងលក្ខខណ្ឌតកទៅនិយាយអំពីរឿងពាណិជ្ជកម្មអន្តរជាតិវាអត់ត្រូវរឿងអានឹងយើងឃើញថាគ្រាន់តែប៉ុណ្្នឹងគឺលោកហ៊ុនសែនគាត់មិនដឹងជាស្អីដែរគាត់ច្បល់ពេញហ្នឹងអញ្ចឹងរឿងសំខាន់កន្លែងនេះខ្ញុំចង់និយាយថាសូមឲ្យបងប្អូនជាម្ចាស់ប្រទេសទាំងអស់គ្នាទាំងខ្ញុំទាំងបងប្អូននៅក្នុងប្រទេសឈប់ខ្វល់អំពីរឿងថាហ៊ុនសែនបង្កើតព្រឹត្តិការណ៍ដើម្បីរៀបរៀងដំណើរមាតុភូមិនិវត្តរបស់គណៈបក្សសង្គ្រោះជាតិជាពិសេសគឺដំណើរមាតុភូមិនិវត្តរបស់លោកប្រធានសំរងស៊ីត្រឡប់ទៅស្រុកវិញពីព្រោះនៅក្នុងសេណារីយ៉ូនេះលោកហ៊ុនសែនមានរឿងពីររឿងទី1គឺបង្កើតព្រឹត្តិការណ៍ដើម្បីបង្វែរដានឬក៏បង្វែរព្រឹត្តិការណ៍បាទបដូរចំណាប់អារម្មណ៍អានឹងរឿងទី1តែរឿងទី2សេណារីយ៉ូមួយទៀតដែលកំពុងតែចេញមកហើយយើងកំពុងតែវិភាគមើលថាតើ
លោកហ៊ុនសែនលេងតាមវិធីហ្នឹងដែរមែនឬទេបើសិនជាលោកហ៊ុនសែនលេងតាមវិធីដែរអ្វីព័ត៌មានសម្ងាត់ចេញពីក្នុងមកថាលោកហ៊ុនសែននឹងបង្កើតព្រឹត្តិការណ៍ថ្មីមួយទៀតក្រោយពីបរាជ័យការបង្កើតព្រឹត្តិការណ៍យោធាកងកម្លាំងនេះលោកហ៊ុនសែននឹងរៀបចំឲ្យតុលាការដាក់បទចោទហើយឬក៏មានការកាត់ទោសលោកប្រធានក្រុមសុខាដើម្បីឲ្យមានបទចោទនឹងការកាត់ទោសត្រៀមលក្ខណៈដើម្បីឲ្យមានបរិយាទៀនទោសអីជាដើមនឹងសម្រាប់ឲ្យលោកប្រធានក្រុមសុខារួចផុតពីការចោទប្រកាន់និងការកំកាំងនឹងគឺជាសេណារីយ៉ូដែលលោកកឹមអត់ដែលលោកហ៊ុនសែនកំពុងតែចង់លេងល្បិចនឹងជាមួយនឹងគណៈបក្សសង្គ្រោះជាតិក៏ប៉ុន្តែលោកហ៊ុនសែនដើរក្រៅព្រឹត្តិការណ៍ឆ្ងាយណាស់អ្វីដែលយើងនិយាយពីមួយថ្ងៃទៅមួយថ្ងៃដែលអន្តរជាតិកំពុងតែសង្កត់លោកហ៊ុនសែនរាល់ថ្ងៃអ្វីដែលយើងចង់បានគឺធ្វើយ៉ាងណាក៏ដោយលោកហ៊ុនសែនរកវិធីណាក៏ដោយត្រូវតែដោះលែងលោកប្រធានកឹមសុខាឲ្យរួចពីការគំរាមមកវិញដូច្នេះការដែលលោកហ៊ុនសែនចង់ដោះលែងលោកកឹមសុខាដើម្បីបដូរស្ថានភាពថាធ្វើយ៉ាងណាកុំឲ្យលោកប្រធានសំរងស៊ីត្រឡប់ទៅមាតុភូមិវិញហ្នឹងគឺជាកន្លឹះដែលលោកប្រធានបានដើរមកមុនឆ្ងាយណាស់អញ្ចឹងលោកហ៊ុនសែនចង់លែងកាលាណាក៏បានដែរនៅក្នុងចំណុចនេះអញ្ចឹងត្រឡប់សេចក្តីមករឿងឲ្យខ្លីបងប្អូនប្រជាពលរដ្ឋដែលជាម្ចាស់ប្រទេសទាំងអស់គ្នាយើងត្រូវតែឈរឲ្យនឹងកុំងាករេទៅតាមអ្វីដែលជាព្រឹត្តិការណ៍របស់លោកហ៊ុនសែនកំពុងបង្កើតមកដល់ពេលនេះយើងមើលឃើញច្បាស់ហើយថាហ៊ុនសែនអស់កលាហ៊ុនសែនអស់វិធីហ៊ុនសែនអស់លទ្ធភាពក្នុងការទប់ទល់ជាមួយនឹងនយោបាយទៅសង្គ្រោះជាតិរបស់គណៈបកសង្គ្រោះជាតិវិញហើយយើងកុំយករឿងនេះគិតថាគណៈបកសង្គ្រោះជាតិនិងអន្តរជាតិកំពុងតែដាក់សម្ពាធលើគណៈបកប្រជាជនក៏ប៉ុន្តែយើងត្រូវមើលថាអន្តរជាតិក៏ដោយគណៈបកសង្គ្រោះជាតិក៏ដោយយើងទាំងអស់គ្នាកំពុងតែប្រឹងរកឲ្យអស់លទ្ធភាពដើម្បីទៅរំដោះលទ្ធិប្រជាធិបតេយ្យដើម្បីទៅរំដោះ EBA ដើម្បីទៅរំដោះជីវភាពរបស់បងប្អូនកម្មករកសិករហើយនឹងជាពិសេសគឺយើងនឹងទៅរំដោះកម្ពុជាឲ្យផុតពីអាណានិគមវៀតទីនិយមរបស់យួននឹងចិនអញ្ចឹងរឿងទាំងអស់នេះយើងអត់ខ្វល់ថាតើលោកហ៊ុនសែនបង្កើតព្រឹត្តិការណ៍អីយ៉ាងណាទេយើងនិយាយភាសាតែមួយថាថ្ងៃទី9វិច្ឆិកាវត្តមានរបស់លោកប្រធាននឹងជន់នៅលើទឹកដីកម្ពុជានៅពេលនោះសូមឲ្យបងប្អូនទាំងអស់គ្នាអ្នកណាមានធរៈការងារណាក៏ដោយសូមឲ្យទុកមួយអន្លើសិនប្រទេសយើងវាសនាយើងអនាគតយើងសំខាន់ណាស់យើងមានថ្ងៃនឹងមួយដែលថ្ងៃយើងត្រូវទៅធ្វើការផ្លាស់ប្ដូរជាវិជ្ជមានបងប្អូនដែលមកបងប្អូនកុំបារម្ភពីរឿងថាខ្លាចគេធ្វើទុកបុកម្នេញខ្លាចគេចាប់ខ្លាចគេចោទឥឡូវយើងត្រូវមើលចំណុចនេះវិញថាឱកាសពេលនោះទាំងតុលាការទាំងប្រព័ន្ធរដ្ឋបាលរបស់ហ៊ុនសែនគឺរលាយហើយគ្មានអ្នកណាអាចមកចោទប្រកាន់គ្មានអ្នកណាអាចមកចាប់មកចងគ្មានអ្នកណាអាចមកធ្វើទុកបុកម្នេញយើងបានតទៅទៀតទេដោយអ្វីដែលព្រះអង្គបានមានពុទ្ធកាលពីថ្ងៃមុនអញ្ចឹងថាបើសិនជានៅក្នុងភូមិមួយយើងងើបម្នាក់ឯងប្រកាសណាស់គេនឹងធ្វើទុកបុកម្នេញយើងហើយរាល់ថ្ងៃយើងមានវីរៈជនយើងជាច្រើនដែលគាត់ព្យាយាមគាត់ឈឺចាប់គាត់ចង់ងើបគាត់ត្រូវតែងើបអញ្ចឹងហើយបានជារៀងរាល់ថ្ងៃត្រូវយើងបានឃើញពួកតុលាការយើងបានឃើញពួកសមត្ថកិច្ចចេញលិខិតពមៀនគម្រាមអីជាដើម
នឹងគឺដោយសារវីរភាពភាពក្លាហានរបស់គាត់ហើយនឹងការជួយចាប់របស់គាត់ម្នាក់ម្នាក់ហ្នឹងគាត់ទ្រាំមិនបានក៏ប៉ុន្តែអ្វីដែលខ្ញុំចង់និយាយកន្លែងនេះចង់ផ្ញើសារជូនទៅដល់បងប្អូនប្រជាពលរដ្ឋនៅពេលនេះចង់និយាយថានៅក្នុងកម្ពុជានៅថ្ងៃទី9វិច្ឆិកាសូមបងប្អូនទាំងអស់គ្នាទាំងអស់គ្នាក្រោកឡើងក្នុងពេលតែមួយនៅពេលនោះអាជ្ញាធរនិងសមត្ថកិច្ចគឺមិនអាចធ្វើអ្វីយើងបានទេពីព្រោះដោយអ្វីដែលបកគន់មានព្រឹត្តិការណ៍ពីថ្ងៃមុនថាក្នុងមួយឃុំយើងមានសមត្ថកិច្ចតែ10ទៅ15នាក់ប៉ុណ្្នឹងទេចុះបើមនុស្សរាប់ម៉ឺននាក់ងើបទាំងឃុំទៅទទួលលោកវិធានហើយតើសមត្ថកិច្ចនឹងតើណាស្រួលមិនស្រួលសមត្ថកិច្ចនឹងដោះអាយចេញសំបីតែកាល2013យើងឃើញហើយព្រឹត្តិការណ៍នៅថ្ងៃហ្នឹងអ្នកណាមានផ្លាកលេខខមោណូបអីដោះលេខចេញពីឡានចេញពីម៉ូតូអស់ហើយអ្នកខ្លះហ្នឹងយកខោអាវទៅហៀនយកខោអាវបលីហ្នឹងទៅញាត់នៅក្រោមពូក្រោមពួយអស់ហើយអញ្ចឹងបានថាសូមឲ្យយើងបង្កើតព្រឹត្តិការណ៍ហើយនឹងរួមកម្លាំងគ្នាសង្គ្រោះជាតិរបស់យើងនៅថ្ងៃទី9វិច្ឆិកាឲ្យបាននឹងគឺជាអ្វីដែលខ្ញុំកណាចង់និយាយឲ្យច្បាស់ហើយចង់និយាយឲ្យខ្លាំងទៅដល់បងប្អូនប្រជាពលរដ្ឋដែលក្នុងនាមយើងជាម្ចាស់ប្រទេសទាំងអស់គ្នាមិនបណ្ដោយឲ្យបរទេសមកលើទឹកដីយើងហើយក៏មិនបណ្ដោយឲ្យយើងក្លាយទៅជាឧបករណ៍ចំណាប់ខ្មាំងនយោបាយរបស់លោកហ៊ុនសែនដែរនេះគឺយើងត្រូវតែច្បាស់ទាំងអស់គ្នាអរគុណលោកមនសរ័ត្នប៉ុន្តែថ្មីចង់ឲ្យលោកសន្និដ្ឋានក្នុងនាមជាអ្នកគ្រប់គ្រងធនធានគណៈបកជាពិសេសគ្រប់គ្រងកម្លាំងគណៈបកនៅតាមមូលដ្ឋានផ្ទាល់នឹងតែម្ដងជាមួយនឹងគណៈដឹកនាំគណៈបកសង្គ្រោះជាតិក្រោយពីហ៊ុនសែនបង្កើតព្រឹត្តិការណ៍ច្រើនលើសលប់ឥឡូវក្រោយពីប្រជាពលរដ្ឋខ្មែរបានដឹងថាលោកហ៊ុនសែនលីងលបែងធ្វើព្រឹត្តិការណ៍ជាមួយនឹងបញ្ហាប្រជុំរបស់ឡាវមិនបានជោគជ័យមកហ៊ុនសែនបែជាមកគាំទ្រអង្គប្រុកប្រាជដែលជាអតីតចារកម្មរបស់យូនខាន់សវណ្ណហ៊ុនសែននេះសុចិត្តអុយខាន់សវណ្ណកាន់លុយទៅសងបើសិនជាសំនឹងស៊ីទៅជាប់គុកអីកាន់យកទៅអុយក្នុងគុកហើយនាយករដ្ឋមន្ត្រីដូចជាមើលទៅវាហុះហេតុពេកបើសិនជានាយករដ្ឋមន្ត្រីមើលឃើញបញ្ហាពិតរបស់ប្រទេសពីលើប្រជាពលរដ្ឋមកពីខេត្តកោះកុងមកពីណាណាបើសិនជានាយករដ្ឋមន្ត្រីហ៊ានទូរស័ព្ទទៅរោនាកតំណាងរបស់ប្រជាពលរដ្ឋដោយដែលហ៊ុនសែនទូរស័ព្ទទៅលេងលបែងជាមួយនឹងក្រុមចារកម្មរបស់យូនណាមានន័យថាមកខេតនឹងគឺហ៊ុនសែនស៊ីសំលេងទាំងអស់អត់មានណាអត់មានណាបានសំលេងឆ្នោតមកអីទេគឺបានតើលឺហ៊ុនសែនទាំងអស់ប៉ុន្តែមូលហេតុអ្វីអត់ដែលហ៊ាននិយាយឧទាហរណ៍នៅក្នុងតំបន់សម្បុកចាបដែលក្បែរនឹងផ្ទះហ៊ុនសែនពីលដែលពួកអាជ្ញាធរក្រុមហ៊ុន 7NG ទៅដុតផ្ទះប្រជាពលរដ្ឋចោលមិនក៏ហ៊ុនសែនមិនទូរស័ព្ទទៅរោប្រជាពលរដ្ឋផងអានឹងល្អហ្មងអានឹងល្អមែនទែនហ្មងឲ្យជោគជ័យប៉ុន្តែហ៊ុនសែនធ្វើក៏តែរឿងចោលម៉ាស៊ីនតែរឿងមានប្រយោជន៍ដែលបានសម្លឹកឆ្នោតអាចទទួលសម្លឹកឆ្នោតបានហ៊ុនសែនធ្វើអត់ចេញណារឿងមួយទៀតឧទាហរណ៍ប្រជាពលរដ្ឋនៅក្នុងខេត្តបាត់ដំបងដែលលក់ស្រូវមិនដាច់ជួបបញ្ហាច្រើនរឿងច្រើនករណីមែនទែនហេតុអីក៏ហ៊ុនសែនមិនទូរស័ព្ទទៅរោកសិករកម្មករតែធ្វើអត់កើតណាកន្លែងនេះដូចនេះហើយយើងមើលឃើញថាអ្នកដែលលួងខ្លួនធ្លាប់គាំទ្រខណ្ឌសវណ្ណកក់ខ្លួនហើយនេះឯងជាការបណ្ដោះពូជនៅក្នុងទឹកដីរបស់យើងឬក៏យើងអាចហៅបានម្យ៉ាងថាពូអ្នកមានបំណងលៀបតបាក់ទឹកដីយើងគេយកពងមកដាក់នឹងសម្បុកយើងញើសទៅពងរបស់គេខណ្ឌសវណ្ណគឺញើសមកពីពងយូនបណ្ដរយូនមិនមែនពងខ្មែរញើសនឹងសម្បុកខ្មែរបណ្ដរខ្មែរទេច្រឡំញាតញោមដែលធ្លាប់ច្រឡំគាំទ្រនឹងចាប់ផ្ដើមគិតគូពិចារណាសារជាថ្មីវិញរឿងនៅសហរដ្ឋអាមេរិកនេះបុគ្គលជេមសុកនឹងក៏មួយដូចគ្នាដែរដែលយើងគាំទ្រច្រឡំចាត់ទុកជាអ្នកប្រាជ្ញចាត់ទុកជាបញ្ញវិនយើងច្រឡំអានឹងដែលថ្មចង់ទៀងទៀតហើយក៏ឲ្យញាតញោមស្ដាប់ថាទេសនាឲ្យបានច្បាស់វិភាគថា
បើសិនជាហ៊ុនសែនបង្កើតព្រឹត្តិការណ៍មួយមិនជោគជ័យហ៊ុនសែននឹងទៅលេងរឿងមួយទោះជាថោកប៉ុណ្ណាក៏ដោយជាករណីថោកដូចជាយោលុយមួយលានដុល្លារទៅលេងល្បែងភ្នាល់ជាមួយនឹងលោកខាន់សវណ្ណជាប់បើសិនជាគិតយោលុយមួយលានដុល្លារទៅដោះស្រាយបញ្ហាដីធ្លីរបស់ប្រជាពលរដ្ឋអាចនឹងបានដីយ៉ាងតិចអ្នកមហេតាដីមហេតានៅតាមតំបន់ដាច់ស្រយាលមហេតា 5,000 ដុល្លារមហេតា 5,000 ដុល្លារយកប្រាក់មួយលានដែលហ៊ុនសែនយកទៅលេងល្បែងទៅគូនបានដីប្រមាណហេតាមិនហ៊ុនសែនអត់ធ្វើអានឹងឃើញទេរឿងចោលម៉ាស៊ីនមិនក៏អត់គិតរឿងនឹងរឿងមួយបើសិនជាហ៊ុនសែនប្រកាសជាមានមយាតការពារពលរដ្ឋភាពទឹកដីការពារជាតិយល់សក់យល់ទុកដល់កងកម្លាំងប្រដាប់អាវុធរបស់ជាតិហេតុអីក៏ហ៊ុនសែនអត់យកលុយ1,000,000ដុល្លារទៅធ្វើស្ពានទុកអុយមន្ត្រីយោធាជីម៉ូតូកាត់ស្ពានបាក់ធ្លាក់ស្លាប់ពីរនាក់មិនហ៊ុនសែនអត់មើលស្ពានកលែងនោះធ្វើអត់ដល់1,000,000ដុល្លារទេប៉ុន្តែហ៊ុនសែនបែរជាយកប្រាក់1,000,000ដុល្លារទៅលេងល្បែងភ្នាល់ទុកអុយមន្ត្រីយោធាស្លាប់ចោលប្រពន្ធស្រលកូនស្រលចោលម៉ែចោលអុយចោលទឹកចោលដីជិះម៉ូតូទៅព្យាបាលជំងឺនៅទីពេទ្យដោយសារទាហាននៅតំបន់ព្រំដែនអត់មានទីពេទ្យគ្នាកើតជំងឺឈឺជិះម៉ូតូកាត់ផ្លូវទៅព្យាបាលបែរជាបាក់ស្ពានស្លាប់តាមផ្លូវណាស្ពានអត់ព្រមធ្វើស្ពានអត់តម្លៃអត់ដល់មួយលានទេមន្ទីរពេទ្យក៏អត់ដល់មួយលានដែរគូធ្វើមន្ទីរពេទ្យតាមមន្ទីរទាហានឃើញគេបោកអាយុជីវិតយោធាពលីជីវិតដើម្បីជាតិនោះហ៊ុនសែនបោកប្រើណាញាតិញោមជនរួមជាតិសូមក្រឡេកមើលអារឿងអស់នោះគឺជារឿងសំខាន់មែនទែនសម្រាប់ជាតិសាសន៍យើងត្រូវគិតគូរពិចារណាឲ្យបានវែងឆ្ងាយអាចំណុចនេះគឺរឿងទីបោកយើងទាំងស្រុងចំណិនពោះសូមស្លេបប៉ុណ្ណេះដោយសារទុកពេលវេលាជូនលោកមុញសរ៉ាត់លោកមុញសរ៉ាត់លោកអាចសន្និដ្ឋានបានទេកម្រិតព្រឹត្តិការណ៍ដែលហូលោកហ៊ុនសែនបង្កើតយ៉ាងច្រើនប៉ុណ្ណេះណាថ្មចង់បានពីការសន្និដ្ឋានរបស់លោកវិញតើលោកមើលឃើញទៅថាថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិក៏ដូចជាអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិនៅមូលដ្ឋានមានការរំជើបបញ្ជូលតាមព្រឹត្តិការណ៍នេះទេឬក៏រត់តាមព្រឹត្តិការណ៍នេះបំភ្លេចផែនការរបស់ខ្លួនចូលលោកសន្តានបាននេះសូមជួយអរគុណគុណតាមការពិតទៅចង់និយាយទៅលើអ្វីដែលលោកហ៊ុនសែនកំពុងបង្កើតព្រឹត្តិការណ៍ហើយនៅអ្វីដែលព្រះអង្គមានព្រឹត្តិការណ៍ត្រង់ថាលោកហ៊ុនសែនយកលុយរាប់លានទៅលេងការភ្នាល់ការអីហ្នឹងបើគ្រាន់តែយើងមើលអំពីសកម្មភាពហើយនឹងចរិតនយោបាយរបស់លោកហ៊ុនសែនវាជាចរិតមួយដែលវាអន់រោគអវ័យយើងមកប្រៀបផ្ទឹមមិនបានហើយមិនសមភាសាហ្នឹងឬក៏សកម្មភាពប្រតិកម្មរបៀបហ្នឹងវាជាសកម្មភាពរបស់នាយករដ្ឋមន្ត្រីរបស់ប្រទេសយើងទេអាហ្នឹងណាក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយយើងឃើញថាតាំងពីណាមកទោះបីជាយើងពីមុនមកយើងអត់បានវិភាគអំពីប្រតិកម្មឬក៏សកម្មភាពរបស់លោកហ៊ុនសែនក៏យើងដឹងហើយថាលោកហ៊ុនសែនមិនដែលបានខ្វាយខ្វល់អំពីសុខទុក្ខអំពីការលំបាកទាំងឡាយរបស់ប្រជាពលរដ្ឋខ្មែរកំថាឡាយទៅដល់បរណភាពទឹកដីកំថាឡាយទៅដល់អធិបតេយ្យជាតិអីហ្នឹងគឺអត់មានទេអត់ដែលទេអញ្ចឹងយើងមិនបាច់ថ្លែងអំពីអ្វីដែលលោកហ៊ុនសែនមានចរិតអន់ហើយមិនសមជានាយករដ្ឋមន្ត្រីរបស់ប្រទេសយើងនឹងទេយើងនិយាយអំពីការដែលគាត់ខំបង្កើតព្រឹត្តិការណ៍ដើម្បីបង្វែរឲ្យសកម្មជននិងថ្នាក់ដឹកនាំរបស់យើងនេះងាកចេញអំពីការយកចិត្តទុកដាក់មើលលើសកម្មភាពពង្រឹងកម្លាំងសម្រាប់ទទួលវត្តមានរបស់លោកប្រធានត្រឡប់ទៅស្រុកវិញនៅថ្ងៃទី9វិច្ឆិកាសម្រាប់ខ្ញុំគណៈដែលជាអ្នកគ្រប់គ្រងកម្លាំងផ្ទាល់ដែលគណៈដែលខ្ញុំបាន
សិក្សាធ្វើផែនការលម្អិតជាមួយនឹងប្រជាពលរដ្ឋជាពិសេសគឺអ្នកគ្រប់គ្រងនៅមូលដ្ឋានរចនាសម្ព័ន្ធយើងទាំងអស់យើងបានវាយតម្លៃខ្ពស់ណាស់ថាកម្លាំងពីដើមយើងធ្លាប់មានតែ5ឬក៏ 55% ដែលនៅជាអ្នកគ្រប់គ្រងនឹងការពារគ្រប់សកម្មភាពរបស់គណៈបកនឹងតាមគោលនយោបាយរបស់យើងដែលយើងវាយបានតាមមូលដ្ឋានក៏ប៉ុន្តែមកដល់ពេលនេះក្រោយពីវិបត្តិសង្គមដែលវាកើតឡើងរ៉ាំរ៉ៃតាំងពីវិបត្តិសេដ្ឋកិច្ចវិបត្តិនយោបាយវិបត្តិគ្រប់យ៉ាងដែលកំពុងតែកើតឡើងយ៉ាងយើងថាយ៉ាងអាក្រក់បំផុតនៅក្នុងប្រវត្តិសាស្ត្រខ្មែរគឺនៅពេលនេះសូម្បីតែអ្នកដែលធ្លាប់ថាមិនសូវជាជឿជាក់លើគណៈបកសង្គ្រោះជាតិគេងាកមកជឿថាសង្គ្រោះជាតិពិតជាស្ថាប័ននយោបាយដែលមានជំហរមោះមុតរឹងប៉ឹងសូម្បីតែឆន្ទៈរបស់បងប្អូនសកម្មជននៅឯមូលដ្ឋានបងប្អូនខ្លះគ្រាន់តែមានតួនាទីនៅក្នុងបញ្ជីព្រៀងដោយយើងនិយាយអំពីបញ្ជីព្រៀងនៅក្នុងពេលដែលយើងរៀបចំរចនាសម្ព័ន្ធដាក់ពាក្យស្នើសុំទៅចូលជាបេក្ខភាពក្នុងការប្រកួតប្រជែងបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017បងប្អូនខ្លះគ្រាន់តែនៅក្នុងបញ្ជីព្រៀងអ្នកទាំងអស់នឹងក៏មិនដែលនឹកឃើញឬក៏សម្រេចចិត្តថានឹងលោកអាដាមអកតេទោះបីជាគេមកអង្វរទិញគេមកគំរាមគេមកសម្លុតយ៉ាងណាក៏ដោយបងប្អូនយើងនៅមូលដ្ឋានគឺនៅតែស្មោះត្រង់ជាមួយនឹងឆន្ទៈម្ចាស់ឆ្នោតដែលគេបោះឆ្នោតឲ្យគណៈបក្សសង្គ្រោះជាតិគឺនៅរក្សាសង្គ្រោះជាតិរហូតអញ្ចឹងអ្នកទាំងអស់គ្នាទាំង 50% នៅក្នុងរចនាសម្ព័ន្ធរបស់យើងនិយាយថារឹងមាំហើយវាមិនមែនថាទាំង 100 ទាំងអស់ទេក៏ប៉ុន្តែវាមាន 1 2 ដែលរបូតទៅខ្លះដែរក៏ប៉ុន្តែថារឹងមាំហើយក៏ប៉ុន្តែលើសពីនោះទៀតអ្នកដែលមិនធ្លាប់បង្ហាញខ្លួនថានឹងចេញមកធ្វើការរួមសាមគ្គីកម្លាំងជាមួយគណៈបក្សសង្គ្រោះជាតិមកដល់ពេលនេះយើងឃើញថាកម្លាំងកើនច្រើនណាស់ដែលនៅក្នុងនោះគឺអ្នកដែលឈឺចាប់សំបីតែអ្នកដែលធ្លាប់តែគប់ត្រូវគណៈបពាជាជនខ្លួនឯងក៏គេនិយាយមកហើយដែរថាមកដល់ពេលវេលានេះបានគេមើលឃើញនៅពេលដែលសង្គ្រោះជាតិចាប់ផ្ដើមបោកអាក្រាតអំពីអំពើអាក្រក់ហើយនៅទាំងវើអវិជ្ជមានទាំងឡាយនៅក្នុងសង្គមបានគេចាប់ផ្ដើមមើលឃើញឥឡូវនេះគេតាំងចិត្តថាឲ្យតែដល់ថ្ងៃហ្នឹងគេនឹងរួមដំណើរជាមួយនឹងគណៈបក្សសង្គ្រោះជាតិទៅធ្វើការផ្លាស់ប្ដូរជាមួយនឹងគណៈបក្សសង្គ្រោះជាតិពីព្រោះរបបនេះបើសិនជាទុកយូរកាន់តែយូរកាលណាប្រទេសយើងកាន់តែគ្រោះថ្នាក់នៅពេលនោះអានេះរឿងពីកម្លាំងមហាជននៅមូលដ្ឋានក៏ប៉ុន្តែបើនិយាយអំពីរឿងសមត្ថកិច្ចរឿងអាជ្ញាធរមួយចំនួនដែលបច្ចុប្បន្ននេះយើងទទួលស្គាល់ថាបងប្អូនខ្លះទៅពាក់អាវគណៈបក្សប្រជាជនទៅលើកដៃជ័យយកនៅក្នុងសាលប្រជុំគេម្ដងណាទៅដោយសារជីវភាពទៅដោយសារការចាំបាច់ចិញ្ចឹមឆ្នាំហើយទៅដោយសារមិនដឹងថាធ្វើយ៉ាងណាដើម្បីទៅរកកន្លែងដែលផ្លាស់ប្ដូរបានអញ្ចឹងពួកគាត់នៅរងចាំតែវត្តមានរបស់គណៈបក្សសង្គ្រោះជាតិថាច្បាស់ការនៅពេលណាគាត់នឹងចូលរួមនៅពេលនោះដូច្នេះរឿងកម្លាំងខាងមូលដ្ឋានដែលខ្ញុំគណៈបក្សជំរាបជូនអញ្ចឹងគឺថាបងប្អូនប្រជាពលរដ្ឋគឺគាត់រៀបចំខ្លួនរួចហើយសមត្ថកិច្ចមួយចំនួនធំគាត់ថាអញ្ជើញមកគ្មានអ្នកណាបាញ់ទេប៉ុន្តែមិនមែនថាអ្នកទាំងអស់គ្នាស្មោះត្រង់ឬក៏ស្រឡាញ់ជាតិដោយពួកគាត់ទេវានឹងមានពួកក្រុមដែលបានផលប្រយោជន៍ពីគណៈបក្សប្រជាជនជាពិសេសគឺពួកអ្នកបង្កប់របស់យួនគេនិយាយត្រង់ត្រង់ថាអាចជាសមត្ថកិច្ចបង្កប់របស់យួនដែលបញ្ជាដោយយួនពួកហ្នឹងអាចនឹងធ្វើសកម្មភាព
ជាពិសេសនៅក្រមរបស់អង្គរៈរបស់លោកហ៊ុនសែនអីជាដើមក៏ប៉ុន្តែគេថាចំនួនហ្នឹងมันអាចធ្វើឲ្យយើងបានទេពេលនោះបើសិនជាមានហេតុការណ៍អីកើតឡើងអ្នកណាដែលលើកកំភ្លើងបាញ់ខ្មែរអ្នកនោះហើយគឺជាមនុស្សបង្កប់របស់បរទេសឬក៏និយាយថាអ្នកណាដែលលើកកំភ្លើងបាញ់ខ្មែរអ្នកនោះគឺជាយួនដូច្នោះកងកម្លាំងដែលរក្សាសន្តិសុខបើសិនជាឃើញហេតុការណ៍ហ្នឹងក៏គេមិនទុកឲ្យអ្នកណាដែលលើកកំភ្លើងបាញ់ខ្មែរហ្នឹងរស់បានតទៅទៀតដែរពីព្រោះគេដឹងថាការតស៊ូរបស់យើងការទៅងើបក្រោកឈរនៅពេលនេះគឺយើងទៅដោយអហិង្សាយើងទៅដើម្បីទទួលលោកប្រធានវិលត្រឡប់ចូលប្រទេសយើងវិញតែប៉ុណ្្នឹងទេអញ្ចឹងរឿងថាអ្នកណាចង់សម្លាប់ចង់គំរាមយើងអីគឺអត់មានទេសុំឲ្យយើងត្រឡប់ទៅចាស់ពីព្រោះយើងទាំងអស់គ្នាហាក់ដូចជាដឹងកម្លាំងខាងក្នុងអស់ហើយយើងនៅចាំតែពេលវេលាកំណត់មកដល់តែប៉ុណ្្នឹងទេអាហ្នឹងរឿងទី1ហើយរឿងទី2សម្រាប់គណៈបពាជីវជនខ្លួនឯងគណៈដឹកនាំរបស់គណៈបពាជីវជនខ្លួនឯងមកដល់ម៉ោងនេះគេក៏នៅចាំតែចន្លោះណាមួយគុំនិយាយថាអ្នកដែលទិញសញ្ជាតិអ្នកដែលទៅទិញប៉ាសពតទិញអីបានហើយនឹងគ្រាន់តែជារឿងមិនមែនទេរឿងឧបមាឬក៏មានខ្លាំងខ្លាយលក្ខិតគុំឲ្យច្រឡំប្រយ័ត្នរត់អត់ទាន់គេអ្នកដតីណាស់ដែលមិនបានត្រៀមខ្លួនប្រយ័ត្នរត់អត់ទាន់គេទុកឲ្យតែលោកហ៊ុនសែនជាមួយនឹងកូនគាត់នៅនឹងផ្ទះនឹងតែបានហើយយើងអ្នកណាដែលស្មោះត្រង់ជាតិចង់ឲ្យជាតិនៅរស់គង់វង្សបានដើម្បីការពារប្រទេសយើងបានបងប្អូនណាដែលមានសមត្ថកិច្ចមួយចំនួនចេញទៅសិនទៅយើងត្រូវការរៀបចំប្រទេសយើងឡើងវិញយើងត្រូវការរៀបចំសម្ដាប់ក្នុងប្រទេសឲ្យវាស្អាតស្អំឡើងវិញបំបត្តិឲ្យអស់នៅអំពើពុករលួយជាពិសេសខ្សែបណ្ដាញដែលបណ្ដោយឲ្យពួកបរទេសចូលមកឈ្លានពានញាំញីប្រទេសយើងបាននេះគឺយើងនឹងចាប់ផ្ដើមរៀបសម្អាតវាឡើងវិញដូច្នេះសូមឲ្យបងប្អូនទាំងអស់គ្នាទាំងសកម្មជនទាំងថ្នាក់ដឹកនាំមូលដ្ឋានត្រៀមលក្ខណៈទៅថ្ងៃទី9ខែវិច្ឆិកាលោកប្រធាននឹងជន់ទឹកដីកម្ពុជាពិតប្រាកដខ្ញុំច្បាស់ហើយបងប្អូននៅខាងក្រៅប្រទេសច្បាស់ហើយប៉ុន្តែខាងក្រៅប្រទេសខ្ញុំនិយាយថាច្រើនទៅចោះប៉ុន្តែខ្ញុំមិនអាចយកទៅកណនីជាមួយនឹងបងប្អូននៅក្នុងប្រទេសទេបងប្អូនក្នុងប្រទេសម៉ោងនំពេលនោះទោះបីជាបងប្អូនបានអញ្ជើញមកកន្លែងដែលយើងណាត់គ្នាថាត្រូវជួបប្រជុំទទួលលោកប្រធានកន្លែងណាបងប្អូនបានមកក៏ដោយមិនបានមកក៏ដោយប៉ុន្តែគ្រាន់តែបងប្អូនដើរចេញពីផ្ទះរបស់បងប្អូនមកឈរនៅលើដងផ្លូវធំនឹងគឺជាការរួមចំណែកមួយដ៏សកម្មក្នុងការជួយការពារលោកប្រធានដើម្បីកុំឲ្យកម្លាំងសមត្ថកិច្ចនឹងញាំញីឬក៏រំខានដល់ដំណើរវិលត្រឡប់របស់លោកប្រធានបានហើយមួយទៀតនៅពេលដែលបងប្អូនថាមិនបានតែណាចុះក៏ប៉ុន្តែចេញមកផ្លូវទាំងអស់គ្នារងចាំមើលថាតើលោកប្រធានពិតជាបើកឡានឬក៏ពិតជាធ្វើដំណើរឆ្លងកាត់ដងផ្លូវរបស់ភូមិឃុំស្រុករបស់បងប្អូនមែនឬអត់អញ្ចឹងសូមឲ្យបងប្អូនទាំងអស់គ្នាថ្ងៃហ្នឹងគឺចេញមកទាំងអស់គ្នាដើម្បីរួមទទួលលោកប្រធានទាំងអស់គ្នាដោយស្រ័យជ័យខុសទាំងអស់គ្នាថាយើងនឹងធ្វើការផ្លាស់ប្ដូរនៅពេលនោះគឺគណៈបពាជីវជនទាំងអស់ខ្ញុំជឿថាដោយអង្ការពីសម័យ79ចុងឆ្នាំ79ដោយប្រធានសហការខ្លះរត់សំបីតែសរងសោតដែលខ្លួនវន់នឹងចង្កេះរាល់ថ្ងៃចង់អត់ចង់ទាន់ផងនឹងថ្ងៃ9វិច្ឆិកាអាចនឹងកើតព្រឹត្តិការណ៍នឹងម្ដងទៀតក៏ប៉ុន្តែមិនមែនជាលក្ខខណ្ឌបង្ហូរឈាមទេគឺយើងទៅទទួលលោកប្រធានដើម្បីវិលត្រឡប់មករំដោះមកសង្គ្រោះប្រទេសយើងឲ្យផុតពីរបបប្រជាការវិញអានឹងគឺជាអ្វីដែលខ្ញុំកណាចង់ផ្ញើសារជូនទៅដល់បងប្អូនសកម្មជនថ្នាក់ដឹកនាំនៅថ្នាក់មូលដ្ឋានសូមឲ្យត្រៀមលក្ខណៈត្រូវរកចំបើងត្រូវយកស្មៅត្រូវចងគោត្រូវឲ្យក្មេងមើលភ្លឺស្រែអីឲ្យហើយតែព្រោះថ្ងៃហ្នឹងគឺជាថ្ងៃដែលយើងទៅជួបជុំគ្នាដើម្បីធ្វើការផ្លាស់ប្ដូរ
កណារីគុណអរគុណលោកមនសរ័តចំពោះការផ្ដល់ទស្សនៈយោបល់យ៉ាងជ្រើនជុំវិញបញ្ហានៃការត្រៀមខ្លួនទទួលស្វាគមន៍ដំណើរមាតុភូមិនិវត្តរបស់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិលោកមនសរ័តបានលើកឡើងអំពីជំនឿជឿជាក់អ្នកដែលមិនធ្លាប់ជឿហើយអ្នកដែលជឿតិចតួចមកលើគណៈបកសង្គ្រោះជាតិក្រោយពីឃើញព្រឹត្តិការណ៍អាក្រក់ក្រោយពីឃើញបញ្ហាដែលគណៈបកប្រជាជនបានបង្កើតយ៉ាងច្រើនសន្ធឹកសន្ធាប់នោះគេបែរជាមកពង្រឹងជំនឿលើគណៈបកសង្គ្រោះជាតិឲ្យកាន់តែខ្លាំងជាងមុនខ្ញុំគណៈអាត្មាសូមទាញចំណាប់អារម្មណ៍ចំណុចនេះប្រជាពលរដ្ឋខ្មែរដែលជឿលើគណៈបកសង្គ្រោះជាតិផ្អែកទៅលើកត្តា4សំខាន់កត្តាទី1ក្រោយគេរំលាយគណៈបកសង្គ្រោះជាតិដែលហ៊ុនសែនសង្ឃឹមថានឹងបំបែកក្បាលម៉ាស៊ីនបានប៉ុនហ៊ុនសែនត្រូវបានបរាជ័យទោះជាក្រុមលោកហ៊ុនសែនប្រើភាសាបន្ទោតាមគ្នាថាខ្មោចតាងើបហើយមិនរស់វិញទេក៏ប៉ុន្តែយើងមានជំនឿថាយើងមិនងើបយើងនៅរស់ជានិច្ចនេះចំណុចទី1នេះឯងដែលប្រជាពលរដ្ឋខ្មែរក្នុងនិងក្រៅប្រទេសក្នុងនិងក្រៅប្រទេសបន្តជំនឿយ៉ាងមុតមមលើគណៈបកសង្គ្រោះជាតិទី1ទី2យើងមើលឃើញថាថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិមិនក្បត់ឆន្ទៈប្រជារាស្ត្រសូម្បីតែក្រមព្រះសាឃុំសង្កាត់57នាក់ដែលហ៊ុនសែនដាក់ធរវេលាដាក់កាលបរិច្ឆេទកំណត់ត្រឹមថ្ងៃ26ខែឧសភាជានិន្នាឆ្នាំ2018ហើយឲ្យពួកគិតចុះចូលក៏ប៉ុន្តែពួកមន្ត្រីមូលដ្ឋានរបស់គណៈបកសង្គ្រោះជាតិមិនចោះចូលតាមការអំពាវនាវមិនចង់បានទូនីតិដែលហ៊ុនសែនអុយនេះជាទឡ័យកននិងជាកត្តាទី2ដែលធ្វើឲ្យអ្នកមិនទិនជឿកាន់តែជឿមកលើគណៈបកសង្គ្រោះជាតិកត្តាទី3ដែលអាត្មាបានមើលឃើញហ៊ុនសែនបានធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយដើម្បីនឹងតោងយកបេះដូងថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិ118នេះឲ្យសុំស៊ីធិននយោបាយហ៊ុនសែនត្រូវបានបរាជ័យចំណុចនោះទៀតយ៉ាងអាម៉ាស់ដោយសារបរាជ័យគ្រប់រូបភាពនឹងហើយបានហ៊ុនសែនបង្កើតព្រឹត្តិការណ៍នៅព្រំប្រទល់ឡាវនោះដោយសារបរាជ័យរឿងទាំងអស់នឹងហើយបានហ៊ុនសែនយកលុយទៅលេងល្បែងភ្នាល់រាប់លានដុល្លារបែជាមិនធ្វើស្ទៀនឲ្យទាហានដើរឲ្យជិះម៉ូតូធ្លាក់បាក់កងើបលួងទឹកងើបបែជាមិនខ្វាយខ្វល់នឹងកម្មករកសិករអត់ដីបែជាមិនខ្វាយខ្វល់ទៅនឹងអ្នករោគគ្រោះដោយសារដីធ្លីមិនខ្វាយខ្វល់ទៅអ្នកខ្ចលជួបខ្ចលជុះបាក់ផ្ទះមិនធ្វើផ្ទះអោយបែជាយកលុយទៅលេងល្បែងភ្នាល់អាទាំងអស់នឹងដោយសារហ៊ុនសែនវង្វេងបើយើងអាចនិយាយភាសាសាមញ្ញថាហ៊ុនសែនមកដល់ដំណាក់កាលនេះឈួតបើជាអ្នកដឹកនាំប្រទេសមួយមិនឈួតដែលមានអាណត្តិធ្វើរឿងឈួតចឹងទេចិនរ៉ាន់ពោះនាយករដ្ឋមន្ត្រីណាទូរស័ព្ទបង្ហាញសាធារណៈពីរឿងលេងល្បែងអង្គការពីខ្មោចសូអាននៅគេថាអបមិនដល់ជួលគេសើចពេញប្រទេសគេសើចពេញពិភពលោកប៉ុន្តែនាយករដ្ឋមន្ត្រីឥឡូវទូរស័ព្ទបញ្ចេញសម្លេងជាចំហនិយាយពីល្បែងខ្លួនអានឹងគឺថាបរាជ័យធំហ្មងណានឹងល្មមស័កសមហៅបរាជ័យហ៊ុនសែនអាចហៅបានពាក្យថាបរាជ័យហ៊ុនសែននឹងកត្តាទី3កត្តាទី4ដែលយើងមើលឃើញថាប្រជាពលរដ្ឋខ្មែរកាន់តែជឿលើគណៈបក្សសង្គ្រោះជាតិគឺដំណាក់កាលចុងក្រោយនេះថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិមានជំទាវអនុប្រធានមួយសហួរបានធ្វើដំណើរកិច្ចការការទូតជុំវិញតំបន់អាស៊ីហើយនឹងសហគមន៍អឺរ៉ុបសហរដ្ឋអាមេរិករហូតដល់សហរដ្ឋអាមេរិកគេពង្រឹងទំនាក់ទំនងជាមួយនឹងថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិមកដល់មុខនេះគេបង្កើតបានទៅជាយន្តការមួយគឺការបង្កើតច្បាប់ HR 526ដើម្បីដាក់ទណ្ឌកម្មបន្តទាំងអស់នេះកត្តាទាំង4នេះហើយដែលរឹតជំនឿមានរឹតចំណងរឹតជំនឿឲ្យកាន់តែជឿថាប្រជាពលរដ្ឋខ្មែរមានសុតិធិនិយមលើថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិព្រីមីតទូរទស្សនិកជនទោះជាថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិខ្លះមិនទាន់មានបទពិសោធន៍ក្នុងការគ្រប់គ្រងរដ្ឋក៏ដោយបើយើងយោងទៅលើសុភាសិតភាសាអង់គ្លេសគេនិយាយថា
if there is a will there will be a way បើមានឆន្ទៈចង់បម្រើវាគង់តែរកផ្លូវបម្រើបានយ៉ាងណាមិញសូមគុំធ្វើការសន្និដ្ឋានថាគណៈបក្សសង្គ្រោះជាតិអត់បោះពិសោធន៍ក្នុងការកាន់កិច្ចការរដ្ឋបាលរបស់ជាតិប៉ុន្តែគឺមានឆន្ទៈក្នុងការបម្រើជាតិថ្ងៃណាមួយនឹងចេះរឿងរដ្ឋបាលបម្រើជាតិរឿងគូលការបម្រើជាតិហ៊ុនសែនមិនចេះឯងទេលីងខោក្លេជាងទី2មកទទួលទានបាយនឹងកាមែលដេកចងរឿងដេកមកធ្វើមហាវិឡាមកធ្វើជាសាស្ត្រាចារ្យបានសញ្ញាបត្រ4នឹងមិនរឿងហ៊ុនសែនចេះអង្កលពីដេកព្រីទេមិនហ៊ុនសែនចេះក្រោយមានណាយទេមុនមានណាយឯក្រោយមានណាយអញ្ចឹងគណៈបក្សសង្គ្រោះជាតិក៏នឹងចេះអញ្ចឹងដែរទៅរួមទាំងអាត្មាអាត្មាចេះតែសូត្រធ្វើអីទេបិសោព្រឹកវាអរហង្សម៉ាតើឥឡូវចេះធ្វើទូរទស្សន៍ដោយសារយើងមានចន្ទៈចង់ធ្វើញោមទេសនាអាត្មាឃើញបានមានអាត្មារៀនមីឌាមានអាត្មារៀនខាងប្រព័ន្ធសបផ្សាយណាអាត្មារៀនតែធ្វើតើអាត្មារៀនធ្វើបញ្យលញាតញោមកុំអោយធ្វើបាបកុំអោយសេពគ្រឿងសម្ងអោយលួចគេតើប៉ុន្តែឥឡូវអាត្មាធ្វើទូរទស្សន៍បានដូច្នេះបើមានចន្ទៈបម្រើគង់តែអាចបម្រើបានយល់ទេពូអញ្ចឹងវិលត្រឡប់មកជាមួយនឹងលោកមុញសរ៉ាត់វិញជាការផ្ដាំផ្ញើលោកបានផ្ដាំផ្ញើខ្លះហើយក៏ប៉ុន្តែសូមឲ្យលោកទាញចំណាប់អារម្មណ៍ឲ្យប្រជាពលរដ្ឋខ្មែរបានមើលឃើញអំពីហានិភ័យរបស់ជាតិដែលហ៊ុនសែនបានធ្វើជំហរការត្រៀមនៃរបៀបវារៈប្រជុំថ្ងៃទី30ខែសីហាខាងមុខនេះគឺហ៊ុនសែនព្យាយាមធ្វើការទទួលស្គាល់រដ្ឋបាលស្វ័យយ័តរបស់ក្រុងហុងកុងតាមអ្វីដែលចិនធ្វើអញ្ចឹងបើហ៊ុនសែនកាន់តែបង្ហាញរូបភាពនៃការជៀបទំនាក់ទំនងនយោបាយជាមួយចិនយ៉ាងខ្លាំងយ៉ាងនេះតើជាតិយើងនឹងជួបហានិភ័យប៉ុណ្ណាបើហ៊ុនសែនព្យាយាមអបចិនតើពលរដ្ឋខ្មែរគូអបអាមេរិកកាំងឬក៏គូអបអ្នកប្រជាធិបតេយ្យសូមជឿនឹងមកច្រើនសម្រាប់គុណរឿងទាំងអស់នេះហើយដែលយើងនៅតែនិយាយដដែលអំពីហេតុអ្វីបានជាយើងចាំបាច់ណាស់ត្រូវតែវិលត្រឡប់ទៅកម្ពុជាវិញដើម្បីទៅសង្គ្រោះប្រទេសរបស់យើងមកវិញពីព្រោះអ្វីដែលលោកហ៊ុនសែនកំពុងតែអូសទាញប្រទេសរបស់យើងដែលយកជីវិតរបស់ប្រជាពលរដ្ឋយើងទាំង15លាននាក់ទៅធ្វើជាភ្នូនយោបាយការពារអំណាចរបស់គាត់នោះគឺគាត់ដើរទៅទាំងវង្វេងទឹះបងប្អូនប្រជាពលរដ្ឋមានការពិចារណាមានការយល់ដឹងអំពីបរិបទនយោបាយអំពីបញ្ហាសង្គមហើយនឹងការរីកចម្រើនរបស់ពិភពលោកបងប្អូនទាំងអស់គ្នាមើលឃើញច្បាស់ជាងពួកយើងជាអ្នកដែលគ្រាន់តែនិយាយអំពីបញ្ហានយោបាយទៅទៀតបងប្អូនយល់អំពីហេតុអ្វីបានជាប្រទេសយើងប្រឈមជាមួយនឹងហានិភ័យដ៏មហន្តរាយមួយនេះជាពិសេសនៅពេលដែលថ្នាក់ដឹកនាំឬក៏រដ្ឋាភិបាលរបស់លោកហ៊ុនសែនបានយកកម្ពុជាយើងទៅធ្វើជាឧបករណ៍មួយសម្រាប់ជួយត្រួតជើងដល់អំណាចផ្ដាច់ការនិងអំណាចកុម្មុយនីស្តចិនជាពិសេសយើងឃើញហើយថាថ្មីថ្មីនេះនៅជុំវិញតំបន់អាស៊ីនៅជុំវិញពិភពលោកគេកំពុងតែផ្ដោតគេកំពុងតែយកចិត្តទុកដាក់អំពីបញ្ហាលទ្ធិប្រជាធិបតេយ្យអំពីបញ្ហាសិទ្ធិសេរីភាពអំពីបញ្ហាសេដ្ឋកិច្ចឬក៏បញ្ហាជីវភាពរបស់យើងទាំងអស់គ្នាក្នុងនាមយើងជាមនុស្សជាតិក៏ប៉ុន្តែសម្រាប់នាយករដ្ឋមន្ត្រីរបស់ប្រទេសយើងមិនដែលបានខ្វាយខ្វល់អំពីរឿងទាំងអស់នឹងទេអញ្ចឹងបានជាលោកហ៊ុនសែនគេបំរុងនឹងមិនមែនបំរុងទេលោកហ៊ុនសែនតែងតែការពារនៅគោលនយោបាយចិនតែមួយហ្នឹងហើយធ្លាប់មានសេចក្តីប្រកាសជាផ្លូវការរបស់រដ្ឋាភិបាលខ្មែរហ្នឹងគ្រប់គ្រងគោលនយោបាយចិនតែមួយអីជាដើមដែលវាផ្ទុយជាមួយនឹងឆន្ទៈរបស់ប្រជាពលរដ្ឋខ្មែរយើងទាំងអស់គ្នាថាយើងមិនដែលបានទៅគ្រប់គ្រងគោលគំនិតជាលក្ខណៈអវិជ្ជមានក្នុង
ការលើកជំរុញឲ្យមានអំពើឬក៏របបគ្រប់គ្រងផ្ដាច់មុខឬក៏ផ្ដាច់ការតាមបែបកុម្មុយនីសនិយមនឹងទេអញ្ចឹងបានប្រជាពលរដ្ឋខ្មែរយើងយើងងាកសំខាន់គឺមកលើធ្វើយ៉ាងណាឲ្យយើងមានសេរីភាពឲ្យយើងមានសិទ្ធិអំណាចធ្វើឲ្យយើងបានទទួលនៅគេហៅបរិយាកាសប្រជាធិបតេយ្យពិតប្រាកដដែលសង្គមខាងលិចយើងហៅថា Western World គេត្រូវការនឹងគឺគេត្រូវការរបៀបសេរីនិយមអញ្ចឹងកម្ពុជាបើសិនជាយើងមិនងើបនៅពេលនេះទាំងអស់គ្នាទេដែលសង្គ្រោះជាតិកំពុងតែត្រៀមលក្ខណៈដើម្បីទៅសង្គ្រោះប្រជាពលរដ្ឋយើងប្រទេសជាតិយើងពីរបបផ្ដាច់ការដែលយកពួកយើងធ្វើជានុយធ្វើជាឧបករណ៍សម្រាប់ការពីអំណាចនោះទេយើងអាចនឹងធ្លាក់ចូលទៅក្នុងកន្លងដដែលប្រសិនបើនៅពេលមួយហ្នឹងអាមេរិកកាំងគេធ្វើឬក៏គេអនុវត្តនៅផែនការគោលនយោបាយរបស់គេដើម្បីសន្តិសុខតំបន់នេះផងហើយដើម្បីពង្រឹងមិត្តភាពរបស់សហគេហៅថាសម្ព័ន្ធភាពរបស់គេនៅក្នុងអាស៊ីផងប្រទេសខ្មែរយើងនឹងធ្លាក់ចេញពីសំណែងកន្ត្រករបស់គេមានន័យថាយួនគេបានជាប់មកក្នុងអាមេរិកកាំងលីអដេញម៉ាឡេស៊ីគេបានជាមួយអាមេរិកកាំងសិង្ហបុរីគេបានជាមួយអាមេរិកកាំងថៃគេបានជាមួយអាមេរិកកាំងប៉ុន្តែយើងទេដែលត្រូវធ្លាក់រស័តអណ្ដែតទៅក្នុងកណ្ដាប់ដៃរបស់ចិនហើយពេលនោះអ្វីដែលហ៊ុនសែនចង់បានឬក៏នឹងធ្វើបន្តទៅទៀតហ្នឹងគឺនឹងត្រដោរស់តាមគេហៅផឹកទឹកតាមកែងដៃរបស់ចិនដោយអនុញ្ញាតឲ្យចិនកំថាឡាយកសាងមូលដ្ឋានទ័ពកំថាឡាយមកវិនិយោគជាលក្ខណៈលៀងលុយសំបីតែត្រូវលក់កម្ពុជានេះឲ្យចិនដើម្បីឲ្យអំណាចរបស់គាត់នៅគង់វង្សក៏ហ៊ុនសែនព្រមធ្វើដែរនេះហើយជាបេសកកម្មដែលយើងទាំងអស់គ្នាត្រូវតែភ្ញាក់ខ្លួនថាត្រូវតែរួមដៃគ្នាដើម្បីរំដោះប្រទេសយើងពីអំណាចផ្ដាច់ការរបស់ហ៊ុនសែនឲ្យទាល់តែបាននៅក្នុងឆ្នាំ2019នេះអញ្ចឹងជាថ្មីម្ដងទៀតសូមឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់គ្នាក្នុងនាមយើងទាំងអស់គ្នាយើងមានកាតព្វកិច្ចយើងមានភារកិច្ចយើងមានការទទួលខុសត្រូវលើពូជពង្សវង្សអំបូររបស់យើងហើយនឹងទឹកដីរបស់យើងសូមយើងទាំងអស់គ្នាក្រោកឈរនៅថ្ងៃនោះដើម្បីដេញរបបយើងសឹងថាផ្ដួលរបបហ៊ុនសែននេះក៏សឹងថាបានដែរពីព្រោះយើងមិនប្របាក់ថាទេពីព្រោះរបបនេះវាកើតឡើងមកដោយអត់ស្របច្បាប់បាត់ទៅហើយហ្នឹងអញ្ចឹងយើងនឹងធ្វើការផ្លាស់ប្ដូរដែលផ្ដួលលោកហ៊ុនសែននៅថ្ងៃ9វិច្ឆិកានឹងឲ្យបានជាស្ថាពរទាំងអស់គ្នាអញ្ចឹងនេះជាការបងជាការរំលឹកហើយនឹងដាស់តឿនឲ្យបងប្អូនទាំងអស់គ្នាតាំងស្មារតីនឹងរៀបចំខ្លួនជាស្រេចដើម្បីរួមដំណើរទាំងអស់គ្នាទៅសង្គ្រោះជាតិយើងទៅសង្គ្រោះជីវភាពរបស់បងប្អូនយើងឲ្យរួចផុតពីវិនាសកម្មដែលអាចនឹងកើតឡើងដោយដៃរបស់លោកហ៊ុនសែនអរគុណលោកមនសរ័តចំពោះការចូលរួមបកស្រាយនារីត្រីនេះអាត្មាគិតថាពេលវេលានឹងបញ្ចប់ទៅហើយហើយសូមជំរិនពោប្រិមិត្តទូតទស្សនិកជនបន្ថែមថាការទទួលស្វាគមន៍ព្រឹត្តិការណ៍9វិជការ2019នេះមិនមែនសង្គ្រោះលោកកំរងស៊ីមិនមែនសង្គ្រោះតែគណៈបកសង្គ្រោះជាតិទេផ្ទុយទៅវិញសង្គ្រោះសិទ្ធិសេរីភាពរបស់យើងសង្គ្រោះឆន្ទៈរបស់យើងសង្គ្រោះពលរដ្ឋភាពទឹកដីរបស់យើងបើយើងមិនចូលរួមព្រឹត្តិការណ៍ដ៏សំខាន់នៅពេលនោះទេយើងនឹងបដូរពាក្យពីពរណភាពទឹកដីទៅមរណភាពទឹកដីទឹកដីរបស់យើងស្លាប់នៅក្នុងដៃជួនផ្ដាច់ការជាងការចូលរួមរបស់យើងតាមការអំពាវនាវរបស់លោកមុនចរ័តគឺយើងតែចូលរួមសង្គ្រោះពរណភាពទឹកដីរបស់យើងយើងមិនត្រូវអនុញ្ញាតឲ្យជួនផ្ដាច់ការយកទឹកដីរបស់យើងទៅកាន់អំណាចរបស់គេហើយយើងខ្លាចជាជួនរងគ្រោះក្នុងប្រវត្តិសាស្ត្រនោះទេចំណុចនោះ